កាច់ចកូតចេញអស់មើលក្បាលឡានចេញផុតកន្លះម៉ែត្រ OK ចូលសតេណាអែបនេះសិនឲ្យឡានគេមកសិនទុកប្រាំងតិចតិចគាត់ឲ្យគេមកសិនកុំភ័យណាសញ្ញឆ្វេងបួងចកូតចេញបួងចូលបាទចូលគៀកចូលគៀកតិចហាប់ជើងងាកចេញវិញសតេសញ្ញឆ្វេងទៀតកុំលឿនពេកគាត់ថាយកខ្លួនយើងឲ្យស្មើចន្លោះបកគោលនឹងតិចតិចឈប់ប្រាប់ហើយតិចតិច តិចបាទបួងមកអស់មកមើលនេះមើលនឹងកញ្ចក់កដាលអត់ចាំទេស្រឡាញ់គ្រូហ៎មកថាទៅគ្រូប្រាប់បន្បន្ថយចូលយ៉ាកាច់ឆ្វេងអស់យកអស់បួងអត់ដាក់លេខថយវិញមកអរិយាមើលកញ្ចក់ឆ្វេងចាប់ផ្ដើមថយហាប់ជើង OK ចូលទៅគៀបវិញវាបកគោលហ៎ផុតទេផុតមើលកញ្ចក់ស្ដាំវិញថយមកមើលក្នុងនេះអញញែកទៀត ឲ្យត្រង់ស្របទៀតបានលាយកត្រង់ស្អាតហើយឃើញទេដូរដៃថយត្រង់ស្របបកគោលសងខាងមិនដែរយល់ទេហ៎ យល់តិចតិច កូនសិស្សបត់ស្ដាំទៀតមកយល់តិចតិចកុំឲ្យបត់ពាក់កណ្ដាលឡានបត់បត់បាន OK បួងចូលហ្នឹងគឺជាវាអឺក្បួនសម្រាប់យើងអឺថយចូលចតចន្លោះផ្សារទៅនៅទៅគេឲ្យចតមួយឡានមួយឡានគេគូសគំនូសណាបាទគូសគំនូសអត់កំសំខាន់យកខ្លួនយើងឲ្យចំពាក់កណ្ដាលចន្លោះផ្លូវដែលយើងត្រូវចូលណាចិត្តកូនក្មេងរត់ចុះរត់ឡើងទុកប្រាំងតិចតិចកុំលឿនបាទយើងរៀនយ៉ាយកុំលឿនពេករត់លេងលេងមើលឆ្វេងស្ដាំឲ្យគ្រប់ជ្រុងជ្រោយពេលយើងចាប់ផ្ដើមថយថយក្រោយយើងមានពិបាកបាទនេះហែបចូលនេះតិចមកហែបចូលគៀកឲ្យគៀកបាទងាកឆ្កត់ចេញវិញហឹមគេចូលនោះវាថងតែលេយ៉ាថយថយឲ្យថងសិនណាងាកឆ្វេងតិចឲ្យកតុយងាកទៅឆ្វេងតិចកតុយទៅឆ្វេងតិចកុំឲ្យប៉ះឆាត់មើលកតក់កញ្ចក់ថយមកលាថងវិញបាទបួងស្ដាំអស់មកថយទៀតផុតនៅផុតកតុយឡានយើងលៀនដល់ខ្នល់ក្រោយបត់ចូលបានបួងអស់មក OK ហាប់ជើងមកមើលកញ្ចក់សងខាងសំខាន់មើលកញ្ចក់ផុតភ្នែកយើងមើលកញ្ចក់សងខាងខ្លាចមានឧបសគ្គនឹងក្រោយមើលកញ្ចក់ឆ្វេងមើលក្បាលឡានមុខអាចទៅបានយើងកុំថយក្រោយទៀតណាតោះបានហើយដល់លេខទៅមុខបួងយកអស់ចូលសពអេម្ដងចិត្តក្មេងកុំលឿនកូនក្មេងទុយទុយខ្លាចគាត់ប្រឡែងគ្នារត់លេងសញ្ញោស្ដាំតែមកវូមកជន់ប្រាំងអត់តនេះតែយើងប្រយ័ត្នហ្នឹងហើយសញ្ញោស្ដាំទៀតអែបចូលប្រអប់នេះណាអាហ្នឹងចំណតសាធារណៈបាទប្រឡងគេហៅថាអសពេវិញ្ញាសាចំណតចូលប្រអប់តែលេខឲ្យថយទី1មើលអីថយថង OK ទាញចូលបួអស់មកបាទកាច់ស្ដាំមើលឆ្វេងឲ្យឃើញអីកូនសិស្ស ចេញបកគោ3 3ហ្នឹងហើយឲ្យច្បាស់មួយមួយឃើញ3ឈប់គប់ទៅទៀតហ្នឹងហើយលាត្រង់វិញ1 2 2ដងងាកមើលស្ដាំហ្នឹងបកគោចាំណាចុងចក់តិចមក OK ឆ្វេងអស់ទៅដើម្បីឲ្យក្បាលវេចូលមើលនេះកុំមើលឆ្វេងលែងមើលឆ្វេងមើលនេះឲ្យស្របមើលក្នុងកញ្ចក់នេះឡានស្របចាមញ៉ៃតិចតិចឲ្យថងទៀតតិចទៀតស្របនៅដាក់កង់ទៅត្រង់មកឡានចូលចតត្រង់ខ្លួនដាក់កង់ទៅត្រង់ទៅញយឆ្វេងដាក់លេខចេញវិញតើសតេនឹងម្ដងទៀតណាមើលកញ្ចក់ឆ្វេងមុនចេញមើលក្បាលឡានផុតពីបកគោលនឹងកន្លះម៉ែត្រទៅបានហើយលាទៅកនោះ OK ចេះបាទចិត្តចេះហ៎បាទ ចិត្ត ហឹមអត់គ្រូអត់ចូលបានដែរតើមានគ្រូវាខូចមែនកូនសិស្សអត់គ្រូចុះលើឡាននឹងវែងនឹងធ្វើអីខ្លះកុំភ័យយឺតយឺត slow ព្រោះយើងគៀកខ្លួនយើងឲ្យចំចំណុចកណ្ដាលផ្លូវបត់ចូលមើលក្នុងកញ្ចក់នេះហ្នឹងហើយមើលលម៉កហ្នឹងយ៉ាទល់លម៉កទៀតលម៉កវាជប់មុខឡាននេះទៀតបានកាច់ឆ្វេងអស់យកអស់ណាហើយដាក់លេខថយមកកូនសិស្សដាក់លេខរយ៉ែមក យកអស់យកអស់យកអស់មួយទៀតហាប់ជើងមើលកញ្ចក់ឆ្វេងកាលណាយើងមើលកញ្ចក់ឆ្វេងក៏ទុយយើងវត្តទៅឆ្វេងគៀបមួយបកគោលហ្នឹងអត់បើអត់គៀបយើងចូលបានអត់ផុតមើលកញ្ចក់ស្ដាំវិញខ្លាចវាគៀបខាងនេះវិញយល់ទេកុំលាឡានពងតយឡានត្រង់ស្របចៅមកត្រង់ហ្នឹងក្រឹបដាក់កង់ឲ្យត្រង់ពីរដងចកូតថយចូលហឹមកុំរាវដៃ ឡានមិនតាន់ចូលដល់ក្នុងផងអត់យកដាក់ដីសិនណាថយចូលផុតឡានសិន OK បានតោះសញ្ញឆ្វេងទៅឆ្វេងដងយ៉ាយប៉ុណ្្នឹងបានណាចេះហេ បងប្អូនប្រុសស្រីទាំងអស់គ្នាបាទអឺគុណសិស្សនេះអត់បានទេតើគ្រូនៅក្បែរបានចូលបានខូចយ៉ាងអត់តែចុះលើឡានវល់អត់ដឹងទៅណាចកោតទៅអើយអឺដល់កោ ធ្វើបាទ បាទហើយយកគ្រូទៅតាមទៀតតយូរមិនទៅជាមួយទេបាទទុកប្រាំងតិចទៅអាយ៉ាយសំខាន់អញ្ចឹងណាគុណសិស្សបាទការចូលចតឡានចន្លោះឡានរយចំណតបាទយើងមានចន្លោះមួយដែលអាចថាទៅចូលអក្សរតេឬក៏អក្សរពេស្របផ្លូវអក្សរតេទៅឲ្យគូចូលអក្សរតេណាមួយអក្សរពេទុកប្រាំងតិចទៅហ្នឹងហើយ OK តោះគេដេញដេញចិត្តចាំនៅចិត្តចាំអត់នៅ ចិត្តចាំឥឡូវមកជុំទៀតមើលបើអត់ចាំអត់ចាំឥឡូវយាយមកជុំទៀតមើលយ៉ាត់គាត់ថយងាកឆ្វេងបន្តិចណាបាទទិញចូលវិញបាទបើកឡានអត់តែយើងមានអីយើងញញឹមដាក់គ្នាវាអត់មានអីចំនួនកើតឡើងទេវាណាចងចើមដាក់គ្នាតាអាចុងកាលត្រូវអត់អោននៅគ្នាគាត់តែញញឹមដាក់គ្នាទៅគេញញឹមដាក់មកយើងវិញហ្នឹងមែនទេអត់តែយើងចងចើមដាក់គ្នាគេទៅត្រង់ OK គេនោះក៏ចងចើមដាក់យើងដែរអញ្ចឹងណាការបើកបរយើងអត់អោននៅគេគេក៏អត់អោននៅយើងដែរបាទតិចតិចវាណាតែរឿងប្រកាន់ណាតោះគេឡើងតិចតិចទៅកុំប្រកាន់ការបើកបរបើកចិត្តបើកបេះដូងទាំងអស់គ្នាសិស្ស គ្រប់គ្នា បាទគ្រប់គ្នាត្រូវហើយកូនសិស្សមានអីបើស្អាតស្អាតចេះងាប់គេគ្រប់មុនយើងទៀតមែនទេឃើញញើឆ្វេងមកគ្រូមុខចាស់ឲ្យងាប់ហ្នឹងតើសើចដាក់គេបានគេឲ្យទៅទៅប្រាំងលើកដៃលើកជើងនេះបានគេដឹងថាឲ្យទៅបើស្អីស្អាតស្អាតចេះគាត់នៅកងប្រាំងមកបានសរសើរបន្តិចហ្នឹងជន់ក្រាមជោអញ្ចឹងឡាញ់ជោស៊ីជោដូចគ្រូដែរលាបដាបដាមែនមែន អឺឃើញទេប្រុសប្រុសអ្នកបើកបរនេះឲ្យតែឃើញស្អីស្អាតទប់ប្រាំងមុនហ្មងនេះបាទមិនបាច់គេងោក្បាលលើកដៃអី គេមើលឃើញ ហ្នឹងហើយគេមើលឃើញច្បាស់ចែវឯងមានចរាចរណ៍ម៉ែប្រុសដូចគ្នាវិញគាត់តែចងចោមដាក់គ្នានោះជេរគ្នាជាមួយទៅក្នុងឡានអើយអញ្ចឹងហេតុតែស្អីស្អាតណោះហើយអត្តភាព ជះហ្មងបាទហ្នឹងហើយសាញឹមផងលឿនកំចិនតែគ្រូ5ចូលញញឹមឲ្យបានច្រើនធ្វើឲ្យការបើកបររបស់យើងនឹងវាល្អហើយ ឆាប់ចេះណាបាទហើយការបើកបរត្រូវតែប្រស្រ័យតំណាក់តំណងគ្នាដែរណាគុណសិស្សហ្នឹងហើយយើងចេះគួសមចេះយល់គ្នាចេះអត់ឱនឲ្យគ្នាកុំកិច្ចខ្លាំងមើលចុងឡានងាកបន្តិចមកផុតហើយហ្នឹងហើយកន្លែងខ្លះយើងកិច្ចខ្លាំងប៉ះបាទសញ្ញឆ្វេងបាទផ្លូវឆ្លងកាត់យើងមើលផ្លូវទូចទូចចង្អៀតយើងនឹងលៀនក្បាលចេញមកយើងក៏មានគេបត់ចូលមកដែរណាអញ្ចឹងកុំឲ្យវាក់អើគ្នាបាទយើងត្រូវប្រយ័ត្នរៀងខ្លួនណសុផ្លេបត់ចូលតិចតិចកុំចេះតែកាច់ពេក OK ហ្នឹងសញ្ញឆ្វេងទៀតណាបាទតិចតិចក្លុកកលៀនកលាច់ក្លិចកាច់កងច្រើនល្អឆាប់ចេះបាទទប់ឆ្កូតកុំចេះបួងបាទទៅតិចតិចបាទប្លុកបឹងតបែកនេះគេហៅបឹងតបែកខាងត្បូងណាប្លុកនេះគេហៅបឹងតបែកត្បូងយកស្អែកអត់មកទេណោះ OK បាទបងប្អូនចង់រៀនបើកបរអញ្ជើញមកកាន់សាលាបើកបរដៃខ្មែរទីតាំងលើផ្លូវ271បងប្អូនបាទសិស្សមករៀនច្រើនណាស់ហើយចេញទៅវិញសិតតែច្បាស់លាស់បើកបរល្អនឹងអញ្ចឹងឲ្យឃើញអញ្ចឹងឲ្យវាល្អណាស់បាទបើអត់គ្រូនៅក្នុងឡានអត់ធ្វើចូលទេតែយាយអត់ចូលហ្មងបាទហ្នឹងហើយអត់តាន់ចាំណាតិចទៀតចាំហើយណាហ្នឹងហើយតែចាំហើយលែងពឹងគ្រូ ទុកប្រាំងបានបាទយ៉ាត់នេះមើលក្បាលឡានជាមួយនេះស្នួរកៅអៅយ៉ាត់ដោយលីអូគេមកឡើយដោយតាមកញ្ចក់ទៅប្រយ័ត្នប្រយែងទៅហ្នឹងហើយ ដល់គេឲ្យ អឺហ្នឹងហើយបាក់រត់យកឲ្យគេវិញទៀត គេឲ្យទិញ អឺឲ្យទិញឲ្យទៀតងាកចេញតិចបាទតិចតិចកុំមួយខ្លាំងតោះចិនគេឡើងតិចតិចបាទជួយចិត្តដែរបាទពីដើមចាស់ចាស់គេបិទបាំងណាបាទហៅក៏អើហៅអីនេះចូលស្ដាំប្រទេសណាដែលមានកូនស្រីណាគាត់បិទបាំងណាបាទ រហូតដល់ដាក់រូបឆ្កែកាយទៀតប្រយ័ត្នឆ្កែកាយដែលឃើញហើយពីដើមឲ្យតែឃើញផ្ទះណាមានឆ្កែកាយបានន័យថាអត់មានឆ្កែទេបត់ចូលមកតែមានក៏ផ្ទះហ្នឹងមានកូនកំមុំហើយបត់ចូលមកចេះគេអត់ឲ្យទៅបៀតបៀនគេខ្លាចមានប្រុសប្រុសអីខ្វែលទៅត្រង់អញ្ចឹងគេដាក់ប្រយ័ត្នឆ្កែកាយអញ្ចឹងបងប្អូនទៅចាំផ្ទះណាមានឆ្កែកាយអត់មានឆ្កែទេមានតែបាក់ទេ ផ្ទះហ្នឹងមានកូនកំមុំស្អាតហើយបាទចាស់ចាស់ពីដើមអញ្ចឹងបាទ មានហ្នឹងជួយគេ អត់ទេពីដើមមែនណាអត់តែផ្ទះដាក់មានឆ្កែកាចផ្ទះនោះមានកូនកំមុំគេខ្លាចមានកន្លោះអីគេចោមរោមអីលែបខាយអីចឹងណាបាទអញ្ចឹងគេដាក់ឆ្កែកាចប្រយ័ត្នឆ្កែកាចមិនមែនឆ្កែកាចទេម្ចាស់ផ្ទះនឹងកាចគេខ្លាចតាក់ទងកូនគេបាទតែឥឡូវនេះអត់បានទេដាក់ឆ្កែកាចចូលទៅបាក់សេមកតបាក់ក្រឹបឡាប៉ុន្តែអាចមានកូនកំមុំដែរណាយល់ទេបាទហ្នឹងហើយទុកប្រាំងបាទប្រាប់ទៀតណាព្រោះគ្រូឆ្លងកាត់ជំនាន់ច្រើនដែរបាទតាគេដែរតិចតិច បាទតាមការពិតគុណសិស្សគាត់ច្បាស់ហើយនេះការបើកបរស្ទើរតែអាយ៉ែមែនទេហឹមឥឡូវអាយ៉ែចូលអសតទេខាងស្ដាំម្ដងណាបាទយល់ទេមិញយើងមកពីនោះឆ្វេងដៃវិជ្ជាអសតទេនេះគេហៅថាបដូរទិសដៅយ៉ាត់លីហាលគុណសិស្សគាត់រុញមកសញ្ញោស្ដាំមកយកខ្លួនយើងទុកប្រាំងអែបជីកហ្នឹងឯនេះលយអានេះយើងចូលស្របស្ដាំដៃយើងណាអូខេខ្លួនយើងចំពាក់កណ្ដាលផ្លូវអូខេកាច់ឆ្វេងមើលក្នុងនេះយកអស់ទៅណាតិចតិចទៅទៀតឲ្យឃើញបកគោលចំនៅបកគោលនោះបកគោលខាងស្ដាំទៀតអូខេកាច់ស្ដាំអស់មកបួនស្ដាំអស់លឿនលឿនយកអស់ដាក់លេខយ៉ាថយមើលកញ្ចក់ស្ដាំវិញព្រោះយើងចូលខាងស្ដាំណាខ្លាចវាគៀបបកគោលនេះកូនសិស្សយល់ទេថយមកបើអត់គៀបយើងមើលកញ្ចក់ឆ្វេងខ្លាចគៀបនៅលបងខាងនោះឡានគេខាងនោះបាទតិចតិចឲ្យឡានត្រង់ខ្លួនក្បាលឡានត្រង់អូខេបានលាឃើញទេលយហ៎នឹងហើយចូលអញ្ចឹងកុំឲ្យលើសថយមកកុំរាវដៃហ្នឹងហឹមស្រឡាញ់ណាស់ រាវ រាវរហូតដៃបាទទៅហ្នឹងហើយកញ្ញាចូលខាងស្ដាំធម្មតាយើងសតទេយើងចូលស្ដាំស្របទិសចរាចរណ៍របស់យើងណាបើពេលប្រឡងគេឲ្យចូលខាងឆ្វេងវិញណាតោះសញ្ញោឆ្វេងវិញទៅឆ្វេងមកដល់ឆ្វេងមើលគេមុនចេញកន្លះម៉ែត្រអូពាក់កណ្ដាលឡានតោះអូខេគេឲ្យឡើងតិចតិចដៃហ្នឹងធ្ងន់ជានហ្មងបាទនេះជាន12ពាក់ម្រាមតែមួយអត់ឲ្យគ្រូមួយទេចិត្តបានដល់ហើយទុកទៅអីគ្រូអានោះពាក់នោះស៊ីឈាមតាឲ្យគ្រូមួយជួយស៊ីឈាមគ្នា ខឹងដៃលេ ហឹមពាក់មាសស៊ីឈាមទេ ទៅណាវិញ ទៅត្រង់បាទតោះតទៀត យកអីទៅ600 ហូឲ្យគ្រូទៅធ្វើបុណ្យមួយគ្រូទៅទុកប្រាំងស្មានតែនេះទៅយកនឹងទៅតាមអីឲ្យគេមកសិនពេលមកដល់ចំណុចគេរួមតូចទៅមុនណាមកដល់ចំណុចផ្លូវតូចចង្អៀតរថយន្តពីរជួបគ្នាម្នាក់មកដល់តើរថយន្តទាំងពីរមួយណាមានសិទ្ធិមុនអ្នកមកដល់ចំណុចរួមតូចទៅមុនសិនណាបាទបើជាគ្នាអត់បានជាគ្នាអត់បានឡានធំឡានតូចឡានធុនតូចមានសិទ្ធិមុនណាអាធំឈប់សិនពេលក្នុងករណីថយអាតូចថយក្រោយវិញណាបើហ្វាក់អឺគ្នាមានរថយន្តមួយត្រូវថយក្រោយហើយអញ្ចឹងយើងត្រូវឲ្យអ្នកដែលថយក្រោយដូចយើងឡើងចំណោតចុះចំណោតអញ្ចឹងណាអ្នកឡើងមានសិទ្ធិអ្នកចុះត្រូវទុកសិទ្ធិឲ្យអ្នកឡើងព្រោះឡើងមានផលវិបាកបាទនិយាយគ្នាពិបាកឡើងអញ្ចឹងនៅលើផ្លូវតូចចង្អៀតដែលយើងជៀសគ្នាមិនរួចបើកបរបានតឡានមួយគេចង់និយាយអញ្ចឹងបាទច្បាប់ចរាចរណ៍និយាយអញ្ចឹងបាទទុកប្រាំងកូនក្មេងវាចាត់តិចកូនក្មេងគាត់រត់តាមសីបាទហាប់ជាងកូនក្មេងកូនកូន បាទទៅខ្លាចគាត់រត់តាមសីគាត់វាយសីមកបាទទៅមកជុំទៀតមើលគុណសិស្សមើលឆ្វេងមើលស្ដាំផ្លូវកោងអូខេគ្រូបរៀនឡើងចំណោតដ៏ខ្ពស់មួយ នៅផ្លូវនេះណាទៅត្រង់ណាគុណសិស្សណាអូខេទៀតស្ដាំតិចមកទៅត្រង់មានចំណោតមុខវត្តដំបូកខ្ពស់ណាឡើងចំណោតអញ្ចឹងពេលដែលរៀបឡើងសិស្សត្រូវសាងមកលេខ2ណា បាទន័យថាទាញចង្កឹះលេខមកលេខ2ពេលចិត្តឡើងណាដើម្បីយកកម្លាំងឡើងពេលឡើងចំណោតយើងត្រូវការលេខ2លេខអូតូណាបាទទប់ប្រាំងមកកុំបាច់ជន់ប្រាំងឯងគាត់ទៅទប់តិចទៅតដាក់លេខ2មកបាច់ឈប់ទេចុចយកទីមកអូខេអូខេហាប់ជើងមកហើយសញ្ញោឆ្វេងពេលឡើងចំណោតត្រូវការអបហ្គាឲ្យប្រកាន់ស្ដាំយើងការពារគេចុះមកណាគុណសិនណាជាប់អបហ្គានឹងដកជើងវិញមើលបាទដកឲ្យជន់វិញជន់ទៀត ចំណោតកាន់តែខ្ពស់ជាន់រៀងធ្ងន់ជើងតិចណាដកវិញយល់ទេហើយយើងមើលឆ្វេងណៃព្រោះយើងគ្រប់សិទ្ធឡានធ្លាក់ទៅក្រោយប៉ះគេក្រោយគេឡើងមកដែរយល់ទេសិនណាប៉ុន្តែកំភៃណាជាន់គេអានឹងជើងតែក្រោយជាន់ឡានទៅក្រោយជាន់ខ្លាំងស្ទុះបុកគេណាអញ្ចឹងយើងធ្វើម៉េចកុំឲ្យលះភ្នែកបាទជើងកងប្រាំងវិញដល់លើហ្គាវិញលះតែកុំជាន់ខ្លាំងស្ទុះបុកគេមុខនេះព្រោះអ្នកត្រង់គេអត់ទៀតអ្នកត្រង់គេអត់ខ្លាចយើងទេយល់ទេគេឡើងទៀតយើងឡើងចំណោតហើយយើងត្រូវតែគោរពអត្តភាពគេទៀតគេឡើងនោះវាបោលមកច្រើនណាវាបាទតោះតើគេឡើងតិចតិចនេះមកទៀតមកទៀតបាទមកទៀតមើលក្បាលឡានមកទៀតឃើញទេសិស្សប្រយ័ត្នតិចណាគាត់មើលខាងនេះវិញបាត់ចូលបាត់ចូលមើលខាងនេះសិស្សបាទយកចូលមើលគេឆ្វេងស្ដាំទប់ចកូនណាOK កុំកាច់ខ្លាំងពេកបាទកងប្រាំងមកយល់ពិបាកអញ្ចឹងណាហ្នឹងហើយ ដាក់សឌីវិញ OK កងប្រាំងមកស៊ីគូតគេឡើយបាទឡៃទៅអោនមើលដាក់លេខហ្នឹងបាទកាន់ចកូតដៃទាំងពីរខាងមុខមានបលីណាហ្នឹងហើយជាង អត់ខ្សែក្បាត់ OK មានអីគ្រាន់តែប្រាប់ឲ្យដឹងទៅ ខ្លាចអីបលិសបាទបលិសចាប់ហៅគ្រឿងបាទយក60000គ្រូប្រាប់បលិសឲ្យយក70000ទុកឲ្យគ្រូ10000ណាបាទរកស៊ីមួយបលិសដែរញ៉ៃញ៉ៃអី បាទតែពើ80000ទា100,000ទៅទុកគ្រូ20000បាទទុកប្រាំងសិស្សមកពីសិស្សអត់គ្រប់ច្បាប់ហើយមកទេរកគ្រូបាទនេះមានសិស្សខ្លះគាត់ទេរកគ្រូបាទគ្រូប្រាប់ថាឲ្យបលិសទៅបាទបលិសយកប៉ុន្មាន60000អត់មួ OK យក70000ចាំទុកខ្ញុំ10000ផងគេអាតិចប្រាំងវិញគាត់សិស្សបាត់កង់ឡានគេតែបាត់កង់ឡានគេឡានយើងសល់2ម៉ែត្រទៀតណាហ្នឹងហើយអញ្ចឹងកុំទៅគៀកយើងឈប់ stop ភ័យឯមិញភ័យអា OK ដៃកាន់ចកោតមីញើយកមកអោបដៃឯណានោះបាទ ឃើញឡើងចោល បាទភ័យភ័យហើយយើងទៅផ្ដល់អត្តភាពគេត្រង់បាទតែយើងមិនចេះអបគេឡានល្អលើក្រោយតែជន់ខ្លាំងពេកស្ទុះទៅបុកឲ្យគេកាត់មុខយើងណាឡើងចំណោតនេះគឺមានផលវិបាកហើយសិស្សចេញពីសាលាថ្មីថ្មីអ្នកទៅជេបើកបោថ្មីថ្មីណាអូដឹងលបែកយើហើយខ្លះមកទេផ្លូវអញ្ចឹងអត់មកទេមែនទេពិបាកអីកុំមកផ្លូវណាស្រួលសិនចាំស្ទាត់សិនចាំមក ខ្ញុំមែនតែខ្ញុំបាយបានតាមផ្លូវបាក់ជាប់ទៅ ហ្នឹងហើយអាផ្លូវស្រួលស្រួលសិនយើងអត់ទុកចិត្តខ្លួនឯងណាកុំឲ្យមានបញ្ហាអញ្ចឹងក៏ល្អដែរវៀងទៅបើថាថាផ្លូវត្រូវមកពេញតែពិបាកពេកកុំចូលពេញមែនទេ OK អរគុណដល់បងប្អូនប្រុសស្រីបាទដាក់ឲ្យ20ម្ដងទៀតណាតិចទៀតដាក់20មួយសារទៀតបាទអរគុណដល់បងប្អូនរីករាយចុងសប្តាហ៍ថ្ងៃអាទិត្យទៅហើយថ្ងៃនេះទីប្រហែលហើយនេះទី14ហើយបាទនៅសល់តែប្រហែលថ្ងៃទៀតយើងនឹងដាច់អូដាច់ឆ្នាំច្រឡំដាច់ខែបាទចូលឆ្នាំចិនប្រពៃណីអូចូលឆ្នាំខ្មែរប្រពៃណីខ្មែរយើងខែ4នឹងទៀតហើយបាទហើយជូនពរបងប្អូនដំណើរកំសាន្តទីចិត្តទីឆ្ងាយទទួលបានសេចក្តីសុខសុវត្ថិភាពបើកបរលើដងផ្លូវហើយកុំភ្លេចចូលរួមគោរពច្បាប់ចរាចរណ៍ទាំងអស់គ្នាបាទហើយថ្ងៃនេះនិងថ្ងៃស្អែកសូមកុំឲ្យមានគ្រោះថ្នាក់ចរាចរណ៍បាទយើងត្រូវមានសេចក្តីអត់ឱនអនុគ្រោះបាទជីវិតយើងអត់មានលក់នៅទីផ្សារទេបងប្អូនណាបាទចូលរួមប្រយ័ត្នប្រយែងបើកបរកុំឲ្យមានគ្រោះអកុសលកើតឡើងដោយសារគ្រោះថ្នាក់ចរាចរណ៍បាទជម្រាបលាគុណសិស្សបបាយទាំងអស់គ្នា។